សួស្តីបងប្អូនឥឡូវនៅវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់ tool បន្ទាប់ពី clone stem tool ដែលមានឈ្មោះថា pattern stem tool អញ្ចឹងវាខុសគ្នាពី clone វាមិនអញ្ចឹង pattern stem tool គឺជា tool មួយដែលគេប្រើប្រាស់ប្រហែលគ្នាទៅនឹង brush ទេប៉ុន្តែវាមានមុខងារមួយសម្រាប់ក្នុងការគូរជាលក្ខណៈ brush បែប stem បើសិនជានិយាយទៅថា stem ហ្នឹងមានន័យថាជាតែមជាអ្វីដែលយើងបិទអញ្ចឹងមានថាវាអាចមានដូចជា mode មួយចំនួនដូចជាពណ៌ color បែប color hole ឬក៏ color អីតាម mode stem របស់កម្មវិធីយើងមានទេអូខេអញ្ចឹងដើម្បីបង្ហាញបងប្អូនបានគឺខ្ញុំគ្រាន់តែបង្កើតផ្ទាំងមួយថ្មីខ្ញុំចុច OK បន្ទាប់មកខ្ញុំមានដូចជា toggle brush panel mode opacity flow អញ្ចឹងចំណុចកន្លែងនេះហើយគឺជាចំណុចដែលវាសំខាន់ដែរគឺទី1គឺវាមាន stem mode បែបនេះ mode បែបនេះអញ្ចឹងសួរថា pattern stem tool នឹងជា tool ដែលមាន stem តែប៉ុណ្ណឹងទេអត់ទេបងប្អូនគឺបងប្អូនត្រូវមកមើលកន្លែងនេះមួយទៀតកន្លែងនេះគឺជា drop down មួយដែលបង្ហាញនៅដូចជា new pattern text only small thumbnail like thumbnail small list large list preset manager preset pattern load pattern save pattern replace pattern artist surface អញ្ចឹងវាមានតទៀតអញ្ចឹងឧទាហរណ៍ថានៅត្រង់ចំណុចនេះកន្លែង new pattern ហ្នឹងអាចនិយាយថា pattern ហ្នឹងគឺជាទាំងរូបភាពមួយដែលយើងយកមកប្រើក្នុងការគូរចេញពី brush របស់យើងឧទាហរណ៍ថាបើសិនជាខ្ញុំយក new pattern វានឹង load message មួយប្រាប់ថា this pattern is already in preset អូខេវាមានហើយអញ្ចឹងឧទាហរណ៍ថាខ្ញុំយក text only អញ្ចឹងកន្លែងនេះវាបង្ហាញតែ text ទេបើខ្ញុំយក small thumbnail វាបង្ហាញ thumbnail មួយទូចទេបើសិនខ្ញុំយក large អញ្ចឹងវានឹងបង្ហាញរូបភាពនឹងធំបើសិនជាខ្ញុំយក small list មានថាវាបង្ហាញជាអក្សរហើយវាមាន thumbnail ទៀតអូខេ large list វាមានអក្សរហើយវាមាន thumbnail ដូចគ្នាប៉ុន្តែក៏វាធំជាងបន្តិចនៅត្រង់ចំណុចកន្លែងនេះវាមាន preset manager reset pattern អីខ្ញុំនឹងបង្ហាញបងប្អូននៅពេលដែលបងប្អូនធ្វើអីខុសអូខេអញ្ចឹងខ្ញុំចង់បង្ហាញបងប្អូនអំពី artist surface ម្ដង artist surface ហ្នឹងគឺចង់និយាយអំពី mode លក្ខណៈដែលកម្មវិធី Adobe Photoshop CS5 ហ្នឹងបានកំណត់ឲ្យយើងជាលក្ខណៈ artist surface ពេលដែលខ្ញុំ click ហើយវាមាន OK cancel និង append ពេលដែលខ្ញុំ click OK វានឹងបង្ហាញនៅ mode សេរីបែប artist surface ព្រោះថាអា mode 2មិញវាលុបចោលបាត់ហើយមិនមែនវាលុបទេវាថាវាអត់យកមកលាយឡំជាមួយគ្នាប៉ុន្តែបើសិនជាខ្ញុំយក mode អីមួយផ្សេងបន្ទាប់ពី artist surface ខ្ញុំយក color paper ហើយខ្ញុំយកវាថា append ពេលដែលខ្ញុំ click append ហ្នឹងវានឹងបានបន្ថែមចូលបន្ទាប់ពី artist surface អញ្ចឹងបើសិនជាបងប្អូនកន្លែងនេះពិបាកមើលវាមានន័យថាយើងត្រូវ scroll ចុះឡើងដើម្បីមើលវាបងប្អូនអាចទាញឲ្យធំដើម្បីបង្ហាញឲ្យកាន់តែធំក៏បានដែរឬក៏បងប្អូនអាច click ហ្នឹងហើយយកវាថា small thumbnail តោះមកវានឹងបង្ហាញឲ្យយើងឃើញពេលដែលបងប្អូនទាញចេះវានឹងរៀបចំតាមអ្វីដែលយើងបានទាញហ្នឹងអូខេអញ្ចឹងមួយទៀតនៅត្រង់ចំណុចgrayscale paper យើងចុច append អញ្ចឹងវានឹងបន្ថែម grayscale paper មួយទៀតអញ្ចឹងវាមិនមែនមានន័យថាវាមានតែ pattern 2ដូចពីមុនទេអញ្ចឹងនៅត្រង់ចំណុចនេះបើសិនជាបងប្អូនអត់ចង់ឲ្យវាមានលាយចូលគ្នាច្រើនហើយបងប្អូនចង់ reset វាវិញបងប្អូនគាត់ចុចវាថា reset pattern ហើយចុច OK អញ្ចឹងវានឹងមកតម្រង់ដើមមកវាវិញអូខេហើយបើសិនជាកន្លែង load pattern នេះនៅពេលបងប្អូនមាន pattern មកពីកម្មវិធី computer គេផ្សេងអញ្ចឹងបងប្អូនចង់ save ជា pattern មកហើយបងប្អូនអាច load តាមរយៈនឹងបានដោយឈ្មោះ file extension វាគឺ PAT អូខេអញ្ចឹងមានចំណុចតែប៉ុណ្្នឹងទេបងប្អូនហើយទាថាឥឡូវខ្ញុំអនុវត្តឲ្យបងប្អូនមើលទាថាខ្ញុំយក grayscale paper ហើយខ្ញុំ click យក mode មួយណាមួយអូខេហើយខ្ញុំចុច drop down នេះដើម្បីបិទវិញហើយខ្ញុំឃើញ brush របស់ខ្ញុំដូចគ្នាប៉ុន្តែនៅពេលដែលខ្ញុំគូរទៅវាអត់ចេញ color ហើយវាចេញជា mode នេះបងប្អូនអាច design បានខ្លួនឯងបងប្អូនដាក់ទៅធំវាតែមើលទៅមានលក្ខណៈព្រាលអូខេស៊ីសងទៅលើ hardness របស់យើង hardness យើងប៉ុណ្ណេះយើងដាក់ទៅអូខេអញ្ចឹងវាចេញជា pattern មួយបាទហើយអញ្ចឹងវាមាន mode ផ្សេងទៀត click យក mode នេះ
អញ្ចឹងអា pattern ហ្នឹងហេតុអីបើគេដាក់ហ្នឹងមកអញ្ចឹងអាហ្នឹងវាស៊ីសងនៅលើ idea របស់បងប្អូនទេអញ្ចឹងកម្មវិធី Photoshop មិនមែនជាកម្មវិធីមួយដែលយើងត្រូវធ្វើតាមតែ pattern គេដាក់មកឲ្យស្អីអញ្ចឹងបងប្អូនត្រូវចេះច្នៃនៅពេលដែលបងប្អូនចេះកម្មវិធីហើយបងប្អូនត្រូវចេះច្នៃវាថាតើរូបភាពណា logo មួយណាដែលយើងចង់បានវាមិនអញ្ចឹងវាអាស្រ័យទៅលើបងប្អូនទេ pattern គេមានឲ្យស្រាប់ហើយអូខេអញ្ចឹងការប្រើប្រាស់ pattern ខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះនៅវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់នៅ tool មួយឈ្មោះថា History Brush Tool អរគុណច្រើន